នគរបជនមន្ត្រីនគរបាល12រូបដែលមានឋានន្តរស័ក្តិពីប្រិនតបាលតដល់វរៈសនីតូត្រូវបានដកហូតស័ក្តិនិងដំណែងនិងបដិញ្ញិញពីក្របខ័ណ្ឌនគរបាលជាតិថែមទៀតប្រកាសស្ដីពីការបដិញ្ញិញពីក្របខ័ណ្ឌមន្ត្រីនគរបាលជាតិចុះហត្ថលេខាដោយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសសុខាបានសរសេថាការបដិញ្ញិញនេះក្រោមមូលហេតុល្មើសវិន័យរបស់កងកម្លាំងនគរបាលជាតិ រដ្ឋសុំហាផ្ទៃក្រោយពីមានការកែស្រួលការដឹកនាំខ្លះក្រោមរដ្ឋមន្ត្រីថ្មីនៃរាជរដ្ឋាភិបាលអាណត្តិទី7នៃរដ្ឋសភាត្រូវគេឃើញថាបានអនុវត្តការបណ្តេញមន្ត្រីអសកម្មនិងមន្ត្រីប្រព្រឹត្តបាត់ល្មើសវិន័យច្រើនជាងគេគូឲ្យកាត់សម្គាល់មន្ត្រីនគរបាលទាំង12រូប ដែលត្រូវបានបានបញ្ចេញក្នុងប្រកាសចុះថ្ងៃទី3ខែមករាឆ្នាំ2024រួមមានមន្ត្រីក្នុងការិយាល័យប្រឆាំងការជួយដំមនុស្សនិងការពីអន្តរជាតិការិយាល័យអន្តរអាគង្គការិយាល័យប្រឆាំងបាត់ល្មើសបច្ចេកវិជាការិយាល័យបង្ការពលរដ្ឋអគិភ័យនិងសង្គ្រោះអធិការដ្ឋាននគរបាលខណ្ឌដង្កោខណ្ឌ7មករាខណ្ឌមានជ័យខណ្ឌកម្ពុលខណ្ឌព្រែកភ្នៅខណ្ឌដូនពេញខណ្ឌទ ul កកនិងស្លងការដ្ឋាននគរបាលរាជធានី